ជាសុំស្វាគមន៍នឹងជំរាបសួរដល់ប្រិយមិត្តទស្សនិកជនទាំងអស់គ្នាផងដែរតែតែងតែនិយមគាំទ្ររយលការប្រកួតអត្តប្រយោជន៍នេរុគជាតក៏ដូចជាការប្រកួតនីតិសុខភាពផ្សេងៗដែលជំរាបជូនដោយក្រមការងារ។ចែកដល់ពីវីដេអូមុនៗផងដែរក្រមការងារបានជំរាបជូនដល់ប្រិយមិត្តរួចទៅហើយពីអត្តប្រយោជន៍នេរុគជាតក៏ដូចជានីតិសុខភាពផ្សេងៗ។ចែកនៅក្នុងវីដេអូនេះផងដែរគឺក្រមការងារវ៉ើអត់ខុសពី០1ដងទេនឹងជំរាបជូនដល់ប្រិយមិត្តទាំងអស់គ្នាពីនីតិសុខភាព ការនីតិសុខភាពនោះផងដែរគឺក្រុមការងារវាយនឹងលើកយកពីការប្រើប្រាស់នៃខ្លាញ់តើខ្លាញ់យើងប្រើដោយម្ដេចទៅដើម្បីទទួលបានសុខភាពល្អចា៎អញ្ចឹងកុំអោយខាតពេលវេលាយូររីរាយស្តាប់ជាមួយនឹងក្រុមការងារវាយដូចតទៅកុំស្ដាយប្រើខ្លាញ់ឬប្រេងសាល់រដាលរដៅទៅចំអិនអាហារបង្កគ្រូថ្នាក់ដល់សុខភាពខ្លាំងណាស់មេផ្ទះដើជាអ្នករៀបចំអាហារសម្រាប់គ្រួសារ គាត់ជាធ្លាប់ធ្វើមហោបដែលយកខ្លាំងនៅសេះសอลពីធ្វើលោកមុនលោកមុនមកធ្វើបន្តទៀតរហូតដល់វាអស់ការធ្វើបែបនេះព្រោះចង់សន្សំសេចក្តីការចំណាយក្នុងគ្រួសារតែការរីកខំបែបនេះត្រូវលោកវិជិបណ្ឌិតផ្នែកទូទៅសីរទ្ធីគុណបានប្រាប់ថា ខ្លាញ់ស ਾਲ បង្កោឲ្យគ្រូថ្នាក់ដល់សុខភាពទៅវិញនោះទេលោកបានបន្តទៀតថាអ្នកខ្លាស់ប្រើខ្លាញ់ដែលនៅសេះស ਾਲ ពីជៀនបំពងយកទៅធ្វើជាអាហារទៀតហើយបើនៅសេះស ਾਲ បន្តទៀតក៏ຕົកទៅថ្ងៃក្រោយៗទៀតព្រោះគិតថាធ្វើបែបនេះចំណេញតែជាតិខ្លាញ់ចាស់បូករួមនឹងកំទេចកំទីសាច់អាចប្រតិកម្មជាមួយនឹងស្ទែ ឬឆ្នាំដែកយប់ថ្ងៃយប់ថ្ងៃនឹងមកកໍទៅជាសារធិធពលតែធ្វើឲ្យយើងបរិភពទៅការជាជំងឺផ្សេងផ្សេងដូចជាជំងឺមហារីកពូវៀនមហារីកខ្លាមនិងបញ្ហាប្រព័ន្ធរំលាយអាហារជាដើមម្ចាស់សេវាកម្មថែទាំមនុស្សចាំតាមគេហដ្ឋានរោគនោះបានបន្តទៀតថាប្រេងពុះច្រើនម៉ោងនិងច្រានសាចុះឡើងចុះឡើងធ្វើឲ្យកើតប៉ារិមាណចិត្តខ្លាំងបំលែង ハイペញាំយូយូទៅនាំឲ្យមានជំងឺបេះដូងដោយជាការស្ទះសរសៃឈាមបេះដូងជាតិខ្លាញ់រុំបេះដូងជាដើមក្រៅពីជំងឺមហារីកនិងជំងឺបេះដូងការយកប្រេងឬខ្លាញ់ដដដែលៗទៅចៀននិងបំពងអាហារនៅបង្កើនកូលេស្តេរ៉ុលខ្ពស់ហើយវាក៏បង្កទៅជាវិលមុខឈឺក្បាលក្អួតចង្អោរឈឺពោះពិបាកដកដង្ហើមជំងឺបេះដូងយឺតយឺតសម្ពាធឈាមឡើងខ្ពស់ នេះគឺជាអាការៈដែលយើងអាចជួភ្លាមៗជាចុងក្រោយលោកបានបញ្ថាំទៀតថាប្រេងនោះផលិតចេញពីរុក្ខជាតិក៏ដោយនៅពេលដែលយើងត្រូវដុតកម្ដៅសាយតនភាពលើពី180អង្សាសេវីតាមីននិងសារធាតុចិញ្ចឹមត្រូវបំលែងថែមទាំងមានប្រតិកម្មគីមីអុកស៊ីតកម្មកើនឡើងដែលនាំឲ្យមានគ្រោះថ្នាក់ដល់សុខភាពរបស់យើងដូចនេះដែរខ្លាញ់ឬប្រេងដែលប្រើរួចម្ដងហើយនោះ គួរតែបោះវិជាលទៅព្រោះវាមិនល្អចំពោះសុខភាពរបស់លោកអ្នកនោះឡើយអាហារជៀនបំពងជាមួយនឹងខ្លាញ់អាចប៉ះពាល់ដល់សុខភាពធម្មធម្មបីនេះជាមួយនឹងដំណោះស្រាយផងដែរជាការពត់ការឆាម្ហូបដូចជាបន្លែសាច់ជាដើមជាមួយនឹងប្រេងឆាបានបងកើតនៅរੂជៀបភាពស្រួយនិងកាត់បន្ថយការคลោចនៃម្ហូបអាហារបានយ៉ាងល្អ ជាស្ដាយសាច់មនបំពងដំឡូងបំពងប្រហាត់បំពងជាដើមនេះសត្វតៃជាចំណងចំណូលចិត្តរបស់ក្មេងៗយុវជនយុវវ័យមិនថាតែនៅប្រទេសកម្ពុជាគឺទូទាំងពិភពលោកប៉ុន្តែអ្វីដែលយើងភាកច្រើនពុំបានយល់ដឹងអំពីការបំពងឬការជៀនម្ហូបអាហារជាជាតិខ្លាញ់នោះគឺផលប៉ះពាល់រយៈពេលយូរចំពោះសុខភាពទូទៅរបស់យើង ដូចស្នេខាងក្រោមនេះគឺជាផលវិជ្ជមានទាំង៣តកតងទៅនឹងសុខភាពដែលបណ្ដាលមកពីការបរិភោគអាហារបំពងនិងដំណាំស្រ ாய் ទី1ជំងឺបេះដូងអ្នកដឹងទេថាមហូបអាហារបំពងជាប់ជាតិខ្លាញ់ជាអាហារសម្បូរទៅដល់ជីកាឡូរីនិងកូលេស្តេរ៉ុលមិនល្អយ៉ាងច្រើនដែលបណ្ដាលឲ្យប៉ារាម៉ានកូលេស្តេរ៉ុលបន្តកើនឡើងខ្លាំងនៅតាមសរសៃឈាមជាពិសេសប oub ផ្សំជាមួយនឹងកតាមួយចំនួនទៅជា របៀបរបបរស់នៅមិនល្អពុំសូវហាត់ប្រាណលេងកីឡាដើម្បីដុតថាមពលកាឡូរីក្នុងខ្លួននិងរបបអាហារពុំសូវសម្បូរវីតាមីនសារធាតុរ៉ែសំខាន់ៗជាដាមទៀតវាពិតជាងាយមានហានិភ័យនៅជំងឺបេះដូងណាស់កត្តាទាំងនេះហើយធ្វើឲ្យហានិភ័យនៅជំងឺបេះដូងកាន់តែខ្លាំងឡើងៗជាពិសេសនៅពេលដែលយើងឈានដល់វ័យកណ្ដាល សារធាតុ콜레스테롤និងប្រម៉ូព្តមជាច្រើននៅតាមបណ្ដៃរុនសរសៃឈាមធ្វើឲ្យលំហោនៃចរន្តឈាមមានការរាំងស្ទះធ្វើឲ្យសរសៃឈាមបាត់បង់ភាពបត់បែនហើយមានសភាពរឹងតែសត្វតៃជាដើមហេតុនៃជំងឺគាំងបេះដូងជំងឺក្រិនរឹងសរសៃឈាមនិងជាពិសេសជំងឺដាច់សរសៃឈាមគូក្បាលជាដើមទី2ជំងឺតឹងនោមផ្អែម នេះបើយោងទៅតាមការសិក្សាស្រាវជ្រាវមួយចំនួនបានបង្ហាញថាការបរិភោគអាហារបំពងខ្លាញ់ញឹកញាប់អាចបង្កហានិភ័យនៃការអភិវត្តជំងឺទឹកនោមផ្អែមខ្ពស់ជាងបុគ្គលដែលពុំសូវបរិភោគការសិក្សាស្រាវជ្រាវមួយដែលបែងចែកសំណាក់ជា2ក្រុមបានរកឃើញថាមួយក្រុមដែលហូបអាហារបំពង3ទៅ5ដងក្នុងមួយសប្តាហ៍មានភេរ័យខ្ពស់ជាងក្រុមដែលហូបត្រឹមតែក មួយដងក្នុងមួយសប្តាហ៍ច្រើនជាង39%ឯណោះក្នុងការអភិវឌ្ឍនៃជំងឺទឹកនោមផ្អែមដ ਾਇ សារបញ្ហាមិនប្រក្រតីនៃអរម៉ូនអាំងសូលីនដែលជាអរម៉ូនដ៏សំខាន់បំផុតក្នុងការរក្សាគម្រិតជាតិស្ករឱ្យនៅធម្មតាជាពិសេសនោះនៅពេលដែលពួកគេបង្កើនចំនួនដងក្នុងការបរិភោគអាហារបំពងគេរកឃើញថាភាគរយពីមុនពីមុននោះការឡើងរហូតតដាល់ 55%ច្រើនជាងមុនរហូតដល់16%ឯណោះទី3ជំងឺធាត់មូលហេតុចម្បងនៃជំងឺធាត់គឺជាការញ៉ាំចូលលើជាតិខ្លាញ់ច្រើនអាហារបំពងជាអាហារសម្បូរទៅដោយជាតិខ្លាញ់លេខ1ហើយនៅពេលយើងបរិភោគក្នុងបរិមាណច្រើនហើយពុំមានរបបអាហារដែលមានលំនឹងពុំធ្វើលំហាត់ប្រាណឲ្យបានគ្រប់គ្រាន់ទៀតនោះវាជាហេតុធ្វើឲ្យខ្លួនប្រាណយើងទទួលបានជាតិខ្លាញ់ច្រើន២ដងនៃរបបអាហារ នឹងធ្វើការស្តុកតុកនៅតាមសរីរាងថ្លើមបេះដូងសាច់ដុំជាពិសេសកោសិកាផ្សេងៗយូយូទៅជាខ្លាញ់សอลហៀច្រានធ្វើឲ្យបកគលនោះមានជំងឺធាត់និងជំងឺតេតតងជាច្រើនទៀតដំណោះស្រាយរបបអាហារមានលំនឹងបន្លែផ្លែឈើសម្លឡនឹងធ្វើការហាត់ប្រាណទៀងទាត់ពិតជាមានសារៈសំខាន់ខ្លាំងមែនទែន សម្រាប់សុខភាពដ៏ល្អនិងជឿឆ្ងាយពីជំងឺផ្សេងផ្សេងចម្ពោះអាហារបំព ོང་ ចំបាច់ត្រូវព្យាបាលកាត់បន្ថយនិងជាពិសេសផ្លាស់ប្ដូរការប្រាស្រ័យព្រេងចិត្តខ្លាំងមកចំនួននៅព្រេងឆាអូលីវព្រេងដូងឬក៏ចិត្តខ្លាំងសัตว์ផ្ដាល់វិញទៅល្អប្រសើរជាង រវាងខ្លាញ់ជ្រូកនឹងប្រេងឆាមួយណាល្អក្នុងការចម្អិនអាហារអ្នកដែលមានភារកិច្ចក្នុងផ្ទះបាយដើម្បីចម្អិនអាហារសម្រាប់ក្រុមគ្រួសារតែងតែកើតមានចម្ងល់តេតតងទៅនឹងការធ្វើម្ហូបថាតើតើរវាងខ្លាញ់សត្វនឹងប្រេងឆាគួរប្រើមួយណាល្អជាងដើម្បីស្រាយចម្ងល់នេះលោកវិជិបណ្ឌិតលីរទ្ធីគុណបានចូលខ្លួនមកបកស្រាយថាទាំងជាតិខ្លាញ់សត្វ នឹងប្រេងឆាគឺមានផលប៉ះពាល់ចំពោះសុខភាពដូចគ្នាគ្រាន់តែប្រេងឆាមិនសូវប៉ះពាល់ខ្លាំងដូចជាខ្លាញ់ជ្រ وق នោះឡើយប្រេងឆាមានច្រើនប្រភេទដូចជាប្រេងអូលីវប្រេងសណ្តែកប្រេងធម្មជាតិប្រេងផ្កាជុករត់និងប្រេងបន្លែចំណាយឱ្យខ្លាញ់សັດវិញដែលប្រជាជនខ្មែរយើងពេញនិយមយកមកចំអិនអាហារមានតែខ្លាញ់ជ្រ وق វិទ្យាបណ្ឌិតផ្នែកសុខភាពទូទៅ បានរៀបរាប់ពីគុណវិបត្តិរបស់ខ្លាញ់ទាំងពីរថាក្នុងចំណោមព្រេងទាំងអស់ព្រេងអូលីវគឺជាព្រេងដ៏ល្អប្រ ãi ជាងគេដល់វាមានជាតិអូមេហ្គា3និងអូមេហ្គា6ហើយលក្ខណៈពិសេសរបស់វាគឺការការពារកំដៅបានខ្លាំងជាងព្រេងដទៃទៀតព្រោះព្រេងដទៃទៀតពេលដាក់ចົកផ្ទះក្ដៅទៅມັນងាយប្រែពណ៌ជាខ្លាញ់គ្រប់ព្រេងទាំងអស់តែងតែមានសារធាតុគ្រីកូលីត ស្ក្រែនរិតនិង콜레스테រ៉ុលគ្រាន់តែអូលីវមានអត្ថប្រយោជន៍ច្រើននិងមានទ្រីគូលីតស្ទេរីតនិង콜레스테រ៉ុលតិចជាងគេចំពោះសំណួរថាមួយណាល្អជាងប្រេងឆានេះឯងព្រោះខ្លាញ់សត្វសម្បូរទៅដោយសារធាតុទ្រីគ្លីសេរីតនិង콜레스테រ៉ុលដែលខ្លាញ់សត្វគ្មានការចម្រាញ់យក콜레스테រ៉ុលចេញ ឬចំរាញ់យកខ្លាញ់អាក្រក់ចេញម្ចាស់សវាកម្មថែរក្សាមនុស្សជាតិតាមគេអាឋានរបស់នោះបានបន្តទៀតថាបើប្រៀបធៀបទៅនឹងប្រេងឆាគឺគេចំរាញ់ទៅនៅក្នុងរោងចក្រដែលមានធ្នាំរិក្សា toxic មានលេយសារធាតុគីមីខ្លះមែនហើយខ្លាញ់សัตว์គឺខ្លាញ់ធម្មជាតិតែខ្លាញ់ដੈស៊ីចំណៃអូមូនតាបីធាត់ឆាប់នោះដូចនេះខ្លួនវាក៏ຕົកទៅដល់អូមូន ហើយនៅពេលដែលយើងញ៉ាំវាទៅធ្វើឲ្យឡើងគីឡូរីឯសារធាតុ tricolith sterit និង cholesterol ក្នុងជីពខ្លាញ់សัตว์នាំឲ្យកើតមានជំងឺបេះដូងស្ទះសរសៃឈាមបេះដូងខ្លាញ់រុំមេតដូងរលាកថ្លើមស្ទះសរសៃឈាមទឹកលំពេងរលាកលំពេងឬអាចស្លាប់មួយរំពេចដូច្នេះជ្រើសដរល្អប្រើប្រេងអូលីវវិញទៅមិនបង្កគ្រោះថ្នាក់ដល់អាយុជីវិតរបស់លោកអ្នក ជាប្រិមត្តទាំងអស់គ្នាកម្មវិធីនីតិសុខភាពដែលជំរាបជូនដោយក្រុមការងារវ៉ាវអ៊ំមិញមិញនេះវាបានដល់ទីបញ្ចប់ទៅហើយសូមអរគុណដល់ប្រិមត្តទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការតាមដានស្ដាប់នីតិសុខភាពនេះពីដើមរហូតដល់ចប់ បងសន្ជំមានកំហុសខុសឆ្គងដោយប្រការណាក្ដីសូមប្រិយមិត្តទាំងអស់គ្នាខន្តីអភ័យអត់ទោសឲ្យក្រុមការងារវាយទាំងអស់គ្នាផងដែរចំពោះប្រិយមិត្តថ្មីដែលកត់ថាវីដេអូនីតិសុខភាពនេះមានអត្ថប្រយោជន៍ចំពោះអ្នកឲ្យលោកអ្នកចង់បានវីដេអូថ្មីថ្មីនៅពេលដែលក្រុមការងារវាយអាប់ឡូតនៅពេលក្រោយក្រោយទៀតលោកអ្នកគ្រាន់តែចុចអសពណ៌ក្រហមដែលជាភាសាអង់គ្លេសដែលមានពាក្យថា subscribe ចំពោះប្រិយមិត្តណាដែលប្រើជាភាសាខ្មែរគ្រាន់តែចុចពាក្យថា join រុចចេករុកណ្ដឹងនູ້លោកអ្នកនឹងទទួលបានវីដេអូថ្មីៗនៅពេលដែលក្រុមការងារវ៉ាល់អាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិយមិត្តអ្នកអានថាក្រុមការងារវ៉ាល់មាន Channel YouTube ជាច្រើនដែលនិយេយធតងទៅនឹងកម្មវិធីដូចជាកម្មវិធីជីវិតពិតចំពោះប្រិយមិត្តណាដែលមានជីវិតបែបណាចងរៀបរាប់ក៏ដូចជាបកស្រាយទៅកាន់បងប្អូនមួយចំនួនដើម្បីឲ្យគាត់មានភាពរំមាំលោកអ្នកអាច comment នៅខាងក្រោមវីដេអូ ឬលេខទូរស័ព្ទដែលក្រមការងារវ៉ាវបានដាក់នៅក្នុងវីដេអូនេះផងដែរកម្មវិធីតំបន់ទេសចរទាំងក្នុងនិងក្រៅប្រទេសកម្មវិធីអធិប្រយោជន៍ដល់អចារ្យនៃរុក្ខាជាតិកម្មវិធីរឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកកម្មវិធីព័រមីនតារាកម្មវិធីទេសភាពធម្មជាតិដ៏ស្រស់ស្អាតចម្ពោះប្រិមិត្តដែលចូលចិត្តកុយគុណកាក៏ដូចជារុក្ខាជាតិដតេទៀតកម្មវិធីកំនូស្នាដៃខ្មែរដែលគូសដោយក្រមការងារវ៉ាវផ្ទាល់ផងដែរ កម្មវិធីទូតទីប្រជ្រីឬក្រយ៉ៅដៃកម្មវិធីធ្វើមហោបកម្មវិធីនីតិរឿងខ្មែរកម្មវិធីនីតិរឿងសាមកុកអមដោយរូបភាពជាទីពេញចិត្តកម្មវិធីការលើកទឹកចិត្តខ្លួនឯងឲ្យទៅរកភាពជោគជ័យកម្មវិធីនីតិសុខភាពទូទៅរបៀបនៃការបត់ក្រដាស់ឬផ្កាកម្មវិធីសម្ឡេងយុវជនលើវិស័យទឹកស្អាតនិងអនាម័យកម្មវិធីព័រមានជីវិតនិងអន្តរជាតិទាន់ហេតុការណ៍ នឹងកម្មវិធីដ៏សម្បូរបែបតាទីទៀតកម្មវិធីទាំងអស់នេះឲ្យក្រុមការីវ៉ាវបានដាក់នៅក្នុង link description ដែលមានសញ្ញាព្រួយនៅខាងស្ដាំដៃរបស់លោកអ្នកលោកអ្នកគ្រាន់តែចុចលើសញ្ញាព្រួយតូចមួយនៅខាងស្ដាំដៃរបស់លោកអ្នកឬចុចលើចំណងជើងនីមួយៗដែលលោកអ្នកពេញចិត្តក្នុងពេលនេះដែរក្រុមការីវ៉ាវសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយក្រោយទៀត